ប្រិយមិត្តទូទាំងស្នេហ៍ជនជាទីមេត្រីយើងទៅចាប់អារម្មណ៍ជាមួយនឹងព័ត៌មានដែលតកតឹងទៅនឹងអ្នកឯកទេសផាត់មុខគឺលោកអ៊ីមសុខាដែលក្នុងពេលបច្ចុប្បន្ននេះគឺលោកបានប្រលុកនៅក្នុងវិស័យសិល្បៈគឺផ្នែកជាពិធីករនិងជាតារាសម្ដែងផងដែរ ឃើញថាទើបតែប្រលោកក្នុងវិស័យសិល្បៈទើបតែប្រមាណជិត2ឆ្នាំចុងក្រោយប៉ុណ្ណេះប៉ុន្តែឃើញថាសម្រាប់សន្ទុះនៃការគ្រប់គ្រងក៏ដូចជាអ្នកដែលរាប់អានស្រឡាញ់ចូលចិត្តពីសំណាក់សិល្បករសិល្បៈការនីជាច្រើនគឺមានច្រើនខ្លាំងមែនទែនទាំងសិល្បករសិល្បៈការនីជឿចាស់និងជឿថ្មីដូច្នេះនៅក្នុងផងដែរក៏ចង់រំលឹកជូនទស្សនិកជនផងដែរនៅក្នុងពិធីខួបកំណើតរបស់លោកតែម្ដងដោយមានការអញ្ជើញចូលរួមអំពីសិល្បករសិល្បៈការនីល្បីៗ
ែលជាបេក្ខនារីក្រុងមកតកាលពីពេលថ្មីៗនេះក៏បានចូលរួមជាមួយនឹងសិស្សច្បងជាច្រើនដែលជាម្ចាស់ក្រុងមកតច្រើនឆ្នាំនៅក្នុងកម្មវិធី Miss Grand ផងដែរដូច្នេះចង់ដឹងថាតើសម្រាប់វត្តមានសិល្បករសិល្បករឬបីណាខ្លះដែលបានចូលរួមនៅក្នុងកម្មវិធីនេះទស្សនាដូចតទៅបាទទោះបីជាប្រឡូកនៅក្នុងអាជីពជាតារាសម្ដែងនិងជាពិធីករតែប្រមាណ2ឆ្នាំចុងក្រោយនេះតែអ្នកឯកទេសផាត់មុខដែលមានឱកាសបានសម្ដែងនិងបានស្គាល់អ្នកសិល្បៈព្រោះតែមានជំនាញផាត់មុខលោកអៀមសុខាគឺត្រូវបានគេកត់សម្គាល់ឃើញថាទទួលបានការស្រឡាញ់រាប់អានយ៉ាងច្រើនពីសំណាក់អ្នកសិល្បៈគួរឲ្យកោតសរសើរតែម្ដងជាស្ដាយនៅក្នុងពិធីខួបកំណើតរបស់លោកកាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2020កន្លងទៅថ្មីៗនេះមិនត្រឹមតែមានសិល្បករថ្មីៗនិងមិនសូវល្បីប៉ុណ្ណោះនោះទេសូម្បីតែតារាដែលមានគេឈ្មោះបោះសម្លេងក៏មានវត្តមាននៅក្នុងកម្មវិធីនេះនៅភោជនីយដ្ឋាន V Friend ផងដែរលោកអ៊ីមសុខាគឺបានថ្លែងបញ្ជាក់ថាគ្មានអ្វីសប្បាយចិត្តជាងឃើញបងប្អូនអ្នកសិល្បៈផ្ដល់កិត្តិយសឲ្យលោកដល់ម្លឹងនោះឡើយដោយអ្នកសិល្បៈខ្លះក៏លោកមិនបានអញ្ជើញដោយផ្ទាល់តែក៏បានអញ្ជើញចូលរួមក្នុងពិធីនោះឃើញថាមានវត្តមានលោកជំទាវហ៊ុនម៉ាណាតនិងអ្នកមានមុខមានមាត់មួយចំនួនក្រៅពីអ្នកសិល្បៈផងដែរអ្វីដែលកាន់តែពិសេសទៀតនោះក៏មានវត្តមានរបស់ Miss Grand Cambodia ជាច្រើនចំនួនបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះផងដែរជាពិសេសគឺបេក្ខនារីកញ្ញាសេរដ្ឋាដែលទើបតែក្រុមមកតកាលពីថ្ងៃទី26កន្លងទៅថ្មីៗនេះក៏បានអញ្ជើញចូលរួមជួបជុំជាមួយនឹងសិស្សច្បង Miss Grand Cambodia ជាច្រើនចំនួនផងដែរគូបញ្ជាក់ជូនផងដែរថាលោកអ៊ីមសុខាគឺជាអ្នកផាត់មុខល្បីឈ្មោះមួយរូបនៅក្នុងរង្វង់សិល្បៈដោយលោកគឺជាអ្នកផាត់មុខឲ្យក្រុម Fresy Boy and Girl និងក្រុមកញ្ញាឯករបស់ក្រុមហ៊ុន BKA ក្រៅពីអ្នកផាត់មុខឲ្យតារាចម្រៀងនិងតារាសម្ដែងល្បីៗនៅក្នុងពិភពសិល្បៈលោកកាន់តែត្រូវបានគេស្គាល់តាមរយៈការសម្ដែងនៅក្នុងរឿងសសរកន្លោងនិងភាពយន្តមួយចំនួនទៀតលោកក៏ជាពិធីករប្រចាំនៅប៉ុស្តិ៍ទូរទស្សន៍មួយកន្លែងនិងត្រៀមបង្ហាញនៅស្នាដៃនៃភាពយន្តល្បីៗថ្មីៗក្រៅពីការវិលមុខនៅក្នុងវិស័យសិល្បៈផងដែរ